ហើយថ្ងៃនេះគឺថ្ងៃដែលត្រូវប្រារព្ធពិធីគួប1ឆ្នាំនៃការដាក់ដំណើរការផ្លូវ highway បាទដែលខ្ញុំនិយាយ highway នេះប្រជាពលរដ្ឋធ្វើដំណើរដឹកទំនិញមួយចំនួនគាត់សប្បាយចិត្តព្រោះកាត់ដំណើរតែអ្នកអត់សប្បាយចិត្តជាអ្នកចេញទៅប្រជុំនៅភ្នំពេញលែងបានលេះទៅគេងមកយប់ហើយអ្នកភ្នំពេញមកប្រជុំនៅខេត្តព្រះសីហនុក៏លែងបានលេះដែរហើយមិនត្រឹមតែអ្នកភ្នំពេញសីហនុទេខេត្តព្រះសីហនុទេខេត្តកំពង់ស្ពឺដែលនៅតាមផ្លូវក៏ខេត្តតាកែវក៏អស់លេះដែរពួកប្រាប់សុំច្បាប់ប្រពន្ធព្រោះទៅណាយើងត្រូវសុំច្បាប់មិនចឹងអ្នកមានគ្រួសារខ្ញុំគេអញ្ជើញខ្ញុំទៅក្រៅប្រទេសវីសាកាលពីមុនឥឡូវអត់អីទេព្រោះថ្នាក់ជាតិយើងត្រូវមានគោលការណ៍គាត់ទៅជាមួយយើងត្រូវបន្តធ្វើយ៉ាងណានៅការអនុវត្តនៅគោលនយោបាយនេះធ្វើយ៉ាងណាជំរុញឲ្យខេត្តព្រះសីហនុកាន់តែល្អទី1គឺការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់សំខាន់យើងត្រូវបន្តទៀតក្រៅបន្ថែមពីភ្នំពេញខេត្តព្រះសីហនុ highway នេះដែលយើងបានធ្វើហើយខ្ញុំក៏សូមថ្ងៃនេះជាមួយនឹងខួប1ឆ្នាំនេះខាងក្រុមហ៊ុនក៏បានឯកភាពជាមួយរដ្ឋាភិបាលពេលដែលយើងបើកគឺក្រុមហ៊ុនគឺគាត់ឆាយ 80% នៃ fee មួយឆ្នាំគាត់ដឹកសុំតម្លើងព្រោះត្រូវការវិទ្យុប៉ុន្តែឥឡូវរដ្ឋាភិបាលយើងបានចរចាក្រុមហ៊ុនក៏មានការយោគយល់ក៏សូមអរគុណដល់ក្រុមហ៊ុនដែលគាត់ពជាការបង់ថ្លៃតាមប្រព័ន្ធ ERP តាមប្រព័ន្ធអេឡិចត្រូនិកនេះគឺមិនដំឡើងទេមួយឆ្នាំក្នុងពេលនេះបាទហើយសម្រាប់បង់ជាលុយគឺគាត់ពជា6ខែទៀតឲ្យកើតប្រទេសគាត់ឡើងបន្តិចអញ្ចឹងបងប្អូនទៅដាក់ពាក្យយក ERP តាមអេឡិចត្រូនិកនឹងស្រួលផងអេឡិចត្រូនិកនឹងមិនបាច់ចាំខ្ញុំពេលខ្លះជិះក្បួនមកក្បួនហ្នឹងឡានមកដល់ហ្នឹងគឺទ្វារវាបើកស្រាប់ព្រោះយើងបញ្ចូលកាតក្នុងហ្នឹងអត់ចាំបាច់ចាំបើអ្នកត្រូវបង់គឺត្រូវតកតុយគ្នាខាតពេលអញ្ចឹងគឺមួយឆ្នាំនេះឥឡូវយើងមានកាដូថែមទៀតឲ្យប្រជាពលរដ្ឋអ្នកប្រើប្រាស់បាទហើយអរគុណអាយដាមសុនចាត់ទល់អាយដាមខាងគណៈបណ្ឌិតសភាចាអនប៉ុនវិរដ្ឋផងហើយនឹងក្រុមការងាររ៉ែបថបីចរចាព្រោះការវិនិយោគព្រោះកន្លែងនេះយើងប្រើថវិកា BOT ចំណាយអភិវឌ្ឍដូចជាង 2000 លាន 2000 លាននេះបើសិនជាយើងខ្ចីលុយយកទៅធ្វើយើងត្រូវបង់ការប្រាក់ប៉ុន្តែយើងមិនខ្ចីទេយើងទុកព្រោះយើងមានគម្រោងច្រើនដែលសំខាន់សម្រាប់សេដ្ឋកិច្ចជាតិសម្រាប់ប្រជាពលរដ្ឋដែលវិនិយោគឯកជនក៏អត់ធ្វើយើងត្រូវធ្វើជូនគម្រោងពេទ្យគម្រោងស្ពានខ្លីៗចំនួនសម្រាប់បងប្អូនប្រើប្រាស់អញ្ចឹងយើងឲ្យក្រុមហ៊ុនវិនិយោគដោយ BOT បានន័យថាគាត់ទៅខ្ចីលុយក្រុមហ៊ុនឯកជនបើតែនឹងគាត់ទៅខ្ចីលុយគេពីធនាគារគាត់អ្នកទូទាត់សងលុយធនាគាររបស់គេគាត់យកមកធ្វើរដ្ឋយើងជួយនៅក្នុងការដោះស្រាយលក្ខខណ្ឌបរិបទជនដោះស្រាយបញ្ហាដីធ្លីស្អីទៅគាត់ធ្វើហើយគាត់ដើម្បីយកលុយមកវិញសងធនាគារសងអីគាត់ត្រូវយកកម្រៃមួយចំនួនហើយនេះនៅគ្រប់ប្រទេសទាំងអស់គេធ្វើដឹកទាំងអស់ហើយបើនៅអាមេរិកទៅអីវិញគឺថាជួនកាលខ្ញុំធ្វើដំណើរពីរដ្ឋមួយទៅរដ្ឋមួយគឺគ្រាន់តែបង់ផ្លូវហ្នឹង 3-4 តង់ព្រោះពីរដ្ឋមួយទៅរដ្ឋមួយហ្នឹងពេលខ្លះត្រូវការក្រុមហ៊ុន3ក្រុមហ៊ុនសម្រាប់ធ្វើមកក្រុមហ៊ុន200 គីឡូមកក្រុមហ៊ុន500 គីឡូអីចឹងទៅអញ្ចឹងយើងគ្រាន់តែបង់ហ្នឹងបង់ពីគេថាពីញូវយ៉កទៅដល់នឹង Washington DC យើងការត្រូវបង់ផ្លូវ3 ដង 3 ក្រុមហ៊ុនព្រោះគេយកវិនិយោគនឹងដើម្បីគេយកលុយមកវិនិយោគយកមកថែទាំយកមកចាត់ចែងអីទាំងអស់សូម្បីតែសេវាឡានខូចឡានអីហ្នឹងក៏មានគេជួយតាមដែរអានឹងការចូលរួមរបស់វិស័យឯកជន